ជារួមការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈក្នុងរយៈពេលប្រមាណ20ឆ្នាំកន្លងទៅនេះបានបង្កើតសមិទ្ធផលជាប្រវត្តិសាស្ត្រជាច្រើននៅកម្ពុជាទាំងសមិទ្ធផលក្នុងការកែលម្អអភិបាលកិច្ចនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនិងទាំងសមិទ្ធផលក្នុងទិដ្ឋភាពនៃការរីកចម្រើនផ្នែកសង្គមសេដ្ឋកិច្ចរបស់កម្ពុជា ជាការពិតការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងសង្គមមានទំនាក់ទំនងយ៉ាងល្អិតស្មូតល្អិតល្មួតជាមួយនិងសមិទ្ធកម្មនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈឬថវិកាជាតិនៅឆ្នាំ2003មុនការចាប់ផ្ដើមអនុវត្តកម្មវិធីកែតម្រង់នេះចំណូលថវិកាជាតិមានប្រមាណ តែ 1,821,000 លានរៀលប៉ុណ្ណោះរីឯការចំណាយថវិកាជាតិមានប្រមាណ2,994រៀលរយៈពេល20ឆ្នាំក្រោយចំណូលថវិកាជាតិក្នុងឆ្នាំ 2023ត្រូវបានប៉ាន់ស្មានថានឹងមានរហូតទៅដល់ 32,936 លានហើយនោះរីឯការចំណាយថវិកាជាតិសរុបមានប្រមាណ40,537,000 លានរៀលសូចនាករសមិទ្ធកម្មដល់លោកប្រសាទនេះគឺជាខ្នោះ សេដ្ឋកិច្ចដ៏សំខាន់បំផុតមួយដែលធ្វើឲ្យកម្ពុជាទទួលបានកំណើននិងបន្តស្ថិរភាពនៃកំណើនសេដ្ឋកិច្ចជាបន្តបន្ទាប់រហូតដល់សម្រេចបាននៅចំណាត់ថ្នាក់ជាប្រទេសមានចំណូលមធ្យមកម្រិតទៀតនៅឆ្នាំ2015និងកំពុងបោះជំហានប្រកបដោយភាពជឿជាក់ទៅកាន់ឋានៈប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030 និងជាប្រទេសមានចំណូលកម្រិតខ្ពស់នៅឆ្នាំ 2050 សមិទ្ធកម្មដ៏ប្រសើរនេះក៏បានផ្ដល់លទ្ធភាពកាន់តែខ្ពស់ជូនរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅក៏ដូចជាលើកកម្ពស់ជីវភាពនិងគុណភាពរបស់មន្ត្រីរាជការពង្រឹងប្រសិទ្ធភាពស្ថាប័នសាធារណៈ និងបំរើសេវាសាធារណៈជូនប្រជាពលរដ្ឋបានកាន់តែល្អឡើងតាមរយៈអាទិភាពចំនួន 4 នៅក្នុងយុទ្ធសាស្ត្រចតុកោណគឺមនុស្សផ្លូវទឹកនិងភ្លើងដែលសម្រាប់ដល់ការកសាងនិងការអភិវឌ្ឍឥតឈប់ឈរនៅហេដ្ឋារចនាសម្ព័ន្ធទាំងរូបវន្តនិងមិនមែនរូបវន្តលើគ្រប់វិស័យ រដ្ឋតែសំខាន់ជាងនេះសមិទ្ធផលទាំងអស់នេះគឺជាការរួមចំណែកដ៏ធំធេងក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាដែលមានការធ្លាក់ចុះជាលំដាប់លើពីនេះសុខភាពដ៏ល្អប្រសើរនៃប្រព័ន្ធហិរញ្ញវត្ថុសាធារណៈកម្ពុជាបានធ្វើឲ្យរាជរដ្ឋាភិបាលមានថវិកាសន្សំគ្រប់គ្រាន់ សម្រាប់ដោះស្រាយបញ្ហាជាយថាហេតុទាំងឡាយនេះគ្រាកន្លងទៅជាអាចការឆ្លើយតបទៅនឹងស្ថានភាពមិនអំណោយផលបង្កឡើងដោយវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសកលក៏ដូចជាឆ្លើយតបទៅនឹងគ្រោះមហន្តរាយនិងគ្រោះធម្មជាតិផ្សេងៗដែលមិនអាចស្មានទុកជាមុនបាន PH Electronic មានលក់នឹងជួសជុលម៉ាស៊ីនប្រេងគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីនតុងជិតសាលាសន្ធមុខទំនាក់ទំនង 098 34 6 31